អរគុណពិសីដែលជួយមើលថែកញ្ញាទៅកំពង់សោមខ្ញុំជាយកលឺពិសីហើយមកវាអត់ទាន់ពេលហ៎ចាមិនទេសុំទៅណាតែគ្នាមិនបានជួយអញទៅគ្នាយល់ហើយអីថែរក្សាខ្លួនណាតោះទៅបានទេខ្វះមិនងងណាស់ទេព្រោះពេលនេះគេខ្លាចចិត្តដែរហើយខ្ញុំខំមកតាមរកបងដល់ទីនេះមិនក៏បងនិយាយអញ្ចឹងគ្មានអីនិយាយទៀតទេបងចង់មិនចាប់បែបហ្នឹងហ៎បានបើបងចង់អញ្ចឹងទេបងមិនចង់មានអីអញ្ចឹងទេហើយបងចង់មិនបងចង់បានអូនត្រឡប់មកវិញក្មេងល្ងងដូចពីមុនបើទោះជានាងជោគជ័យក្នុងអាជីព
តែមិនបោះបង់ចោលបងអូនយល់អត់អូនដឹងអូនសុំទោសដែលធ្វើឲ្យបងអន់ចិត្តតែពេលនេះយើងចាប់ផ្ដើមសារជាថ្មីវិញបានទេមិនអត់មែនទេមែនអត់ទេបងចង់ចាប់ផ្ដើមជាថ្មីតែពេលនេះពេលនេះយ៉ាងម៉េចអូនឃ្លានក្មេងល្ងង ស្ថានការណ៍វានឹងអាចល្អឡើងវិញបែបនេះឯង